ដើមឈើខ្មៅសម្រាប់ធ្វើបង្គោលចងជាមួយនឹងព្រាត់ហើយនឹងព្រះគោនោះ
Y A L A L A.
លោកលោកស្រីនៅកញ្ញាឆៃទៅបាទក៏ឃើញរូបខ្ញុំបាទនៅទីនោះបាទមានរូបថតថតនៅទីបាទបាទខ្ញុំបាទថាយ៉ាសូមជម្រាបលាដល់អស់លោកលោកស្រីនៅកញ្ញាទាំងត្រឹមនេះបាទសូមអរគុណបាទ